ឥឡូវនេះគឺចង់តេស្តទ្វាឲ្យពុកម៉ែបងប្អូនមើលបន្តិចពី sensor motor ហើយ sensor motor នេះដែរគឺភ្ជាប់ជាមួយនឹង motor ប្រភេទ stop ភ្លើង DC ទេបើប្រភេទ AC ធម្មតាគឺវាអត់មានប្រព័ន្ធហ្នឹងទេអញ្ចឹងសម្រាប់ motor 6គីឡូប្រភេទ DC នេះគឺវាដំណើរការគឺវាមាន sensor sensor ហ្នឹងគឺ sensor ឈប់អូតូពីកស្លឹក AN មកស្លឹក2ស្លឹកអញ្ចឹងបើពុកម៉ែបងប្អូនអត់ប្រើប្រាស់ motor ប្រភេទ stop ភ្លើង DC ហ្នឹងមានប្រព័ន្ធ sensor ហ្នឹងទេគឺវាដំណើរការទ្វាបើយើងភ្លេចអំបោះឬក៏ភ្លេចកៅអីវាមកលមូតដល់តង់វាបានវាឈប់ប៉ុន្តែប្រភេទ motor ខាងខ្ញុំនេះគឺវាដំណើរការបើវាកស្លឹក N មកស្លឹក2ស្លឹកអីគឺវាឈប់អូតូបើអត់មានប្រព័ន្ធហ្នឹងទេវាមកវាប្រកាសជាផ្ទៀងទ្វាវាតាក់ស្លឹកតាក់អីពេញហ្នឹងហើយព្រោះតវាដល់ប្រភេទ motor ផ្សេងតវាដល់តង់វាបានវាឈប់អូតូឥឡូវខ្ញុំបាទចង់តេស្តឲ្យពុកម៉ែបងប្អូនមើលបន្តិចពី sensor ហ្នឹងឥឡូវខ្ញុំបាទដាក់ស្មាឧទាហរណ៍ឲ្យពុកម៉ែបងប្អូនមើលតែម្ដងទៅវាផ្ដាច់អូតូអញ្ចឹងហេពុកម៉ែបងប្អូននេះវាឈប់អញ្ចឹងN 12ស្លឹក3ស្លឹកគឺវាឈប់ហើយអត់មានមកទៀតទេអញ្ចឹងវាជួយពុកម៉ែបងប្អូនបានច្រើនបើអត់មានប្រព័ន្ធហ្នឹងទេគឺដំណើរការវាមកលមូតអស់ស្លឹកដល់ sensor motor លើហ្នឹងបានវាឈប់វាផ្ដាច់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលតឡើងទ្វាលមូប្រើ motor ប្រភេទ stop ភ្លើង DC ខាងខ្ញុំហ្នឹងគឺវាចំណុចពិសេសវាគឺកន្លែងហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលត្រូវការតម្លើងទ្វារមូទាញដៃឬក៏ទ្វារមូប្រើ motor ឬក៏ចម្លងតេឡេអីទេឬក៏ដាក់ពូ UPS គឺខ្ញុំបានមានទាំងអស់ហើយ motor អីហ្នឹងគឺអត់អីទេខ្ញុំគិតតម្លៃធូរជូនពុកម៉ែបងប្អូនទេតម្លៃរឿងធូរតម្លៃអីអាហ្នឹងចែកជាមួយពុកម៉ែបងប្អូនដែលពុកម៉ែបងប្អូនចង់តម្លើងទេហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងទេអរគុណ